បាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះខ្ញុំចែករំលែកនៅគន្លឹះដែលធ្វើឲ្យ channel របស់បងប្អូនឆាប់គ្រប់ 1000 subscriber នៅក្នុងរយៈពេលត្រឹមតែ12ថ្ងៃជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ហើយខ្ញុំយកបទពិសោធន៍ទាំងនោះយកមកចែករំលែកទៅដល់បងប្អូនទាំងអស់គ្នានៅក្នុង computer របស់ខ្ញុំថាតើយើងត្រូវធ្វើបែបណារៀបចំ channel បែបណាដាក់ title បែបណា thumbnail បែបណាគន្លឹះអ្វីខ្លះដែលអាចធ្វើឲ្យ channel តូចរបស់ខ្ញុំអាចរក 1000 subscriber ក្នុងរយៈពេលត្រឹមតែ12ថ្ងៃសម្រាប់បងប្អូនថ្មីដែលអត់ទាន់បាន subscribe channel របស់ខ្ញុំបងប្អូនអាចចុច subscribe channel របស់ខ្ញុំចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅគន្លឹះក៏ដូចជាបច្ចេកទេសនៅក្នុងការប្រើប្រាស់បណ្ដាញសង្គម YouTube ក៏ដូចជាការរកលុយពីបណ្ដាញសង្គម YouTube ដ៏ធំមួយនេះមុននឹងចាប់ផ្ដើមខ្ញុំសូមឲ្យបងប្អូនត្រៀមចិត្តត្រៀមកាយក៏ដូចជាធ្វើចិត្តរបស់បងប្អូនយ៉ាងណាឲ្យសប្បាយដោយសារតែការផលិតវីដេអូនៅក្នុង YouTube គឺជាការកម្សាន្តរបស់បងប្អូនមិនមែនគោលដៅដើម្បីបងប្អូនរកលុយឬក៏មិនមែនជាគោលបំណងធំរបស់បងប្អូនកាលណាបងប្អូនគិតពីរឿងចំណូលខ្លាំងពេកគិតពីរឿងលុយខ្លាំងពេកធ្វើឲ្យបងប្អូនបាក់ទឹកចិត្តក៏ដូចជាអស់អារម្មណ៍នៅក្នុងការផលិតវីដេអូនៅពេលដែលបងប្អូនអត់អាចទទួលបានអ្វីដូចបំណងរបស់បងប្អូនរឿងដែលសំខាន់គឺវីដេអូរបស់បងប្អូនគឺជា king ឬក៏យើងអាចនិយាយថាវីដេអូរបស់បងប្អូនគឺជាទំនិញមួយដែលមានគុណភាពសម្រាប់អតិថិជនរបស់អ្នកទាំងអស់គ្នាដូច្នេះដើម្បីកុំឲ្យខាតពេលអ្នកទាំងអស់គ្នាអាចទៅមើលទៅលើ channel តូចរបស់ខ្ញុំតើខ្ញុំប្រើប្រាស់វិធីសាស្ត្របែបណាដើម្បីឲ្យខ្ញុំអាចរកបាន 1000 subscriber បានលឿនដូចនេះអូខេចំណុចដំបូងអ្នកទាំងអស់គ្នាអាចចូលមកមើល dashboard របស់ខ្ញុំអ្នកទាំងអស់គ្នានឹងឃើញវីដេអូរបស់ខ្ញុំគឺខ្ញុំទើបតែ upload មុននេះបន្តិចអញ្ចឹងវីដេអូរបស់ខ្ញុំ65 view ហើយនៅក្នុងចំណាត់ថ្នាក់លេខ3ក្នុងរយៈពេល28ថ្ងៃចុងក្រោយនេះគឺជាការ calculate ទេជាក់ស្ដែងគឺខ្ញុំប្រើតែរយៈពេល12ថ្ងៃទេបាទគឺខ្ញុំអាចរកបាន 1000 subscriber ហើយក្រៅពីនោះគឺវីដេអូរបស់ខ្ញុំគឺឡើងរេងមែនតើអូខេអ្នកទាំងអស់គ្នាទៅមើល analytics បាទខ្ញុំឲ្យអ្នកទាំងអស់គ្នាមើល analytics channel របស់ខ្ញុំចាប់ពីថ្ងៃទី9ចាប់ពីថ្ងៃទី5មកគឺខ្ញុំចាប់ផ្ដើមផុសវីដេអូបន្ទាប់មកទៀតថ្ងៃទី6ខ្ញុំចាប់ផ្ដើម share ចូលទៅក្នុង Facebook ថ្ងៃទី7ខ្ញុំចាប់ផ្ដើមដាក់ចិត្តដាក់កាយថាខ្ញុំនឹងផលិតវីដេអូ content បែបនេះធ្វើយ៉ាងណាឲ្យអារម្មណ៍របស់ខ្ញុំស្រឡាញ់ content របស់ខ្ញុំបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើម share មែនតើទៅគឺចាប់ផ្ដើមឡើងមែនតើហើយរហូតមកដល់គិតចាប់ពីថ្ងៃទី6ទី7រហូតមកដល់ថ្ងៃនេះគឺថ្ងៃទី20ដូច្នេះរយៈពេលត្រឹមតែបាទ14ថ្ងៃបាទយើងហៅថាកន្លះខែទៅចាស់ខ្ញុំអាចនិយាយបានថាកន្លះខែគឺខ្ញុំអាចរកបាន 1000 subscriber ដោយដែលបងប្អូនទាំងអស់គ្នាមើលនៅក្នុង monetize គឺខ្ញុំអាចរកបាន 1040 subscriber ហើយថ្ងៃនេះខ្ញុំចង់ចែករំលែកនៅបទពិសោធន៍ទាំងនេះទៅដល់បងប្អូនទាំងអស់គ្នាអ្វីដែលបងប្អូនទាំងអស់គ្នាត្រូវចាប់ផ្ដើមក៏ដូចជាចំណុចពិសេសដែលបងប្អូនទាំងអស់គ្នាត្រូវតែធ្វើមុនគេគឺបងប្អូនទាំងអស់គ្នាត្រូវមើលទៅលើចំណងជើងនៃវីដេអូរបស់បងប្អូនទាំងអស់គ្នាឧទាហរណ៍ខ្ញុំត្រឡប់ទៅកាន់ channel របស់ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាមើលចំណងជើងនៅលើវីដេអូរបស់ខ្ញុំថាតើការដាក់ចំណងជើងបែបណាការដាក់ចំណងជើងគឺជារឿងដែលសំខាន់សម្រាប់បងប្អូនទាំងអស់គ្នាពីព្រោះថាចំណងជើងអាចបកស្រាយរាល់វីដេអូរបស់បងប្អូនទាំងអស់គ្នាធ្វើយ៉ាងណាឲ្យ viewer របស់អ្នកទាំងអស់គ្នាគាត់មានការចូលចិត្តក៏ដូចជាមានចំណាប់អារម្មណ៍នៅក្នុងការមើលចំណងជើងទៀតសោតអ្នកទាំងអស់គ្នាត្រូវដាក់ចំណងជើងឲ្យត្រូវទៅនឹងសាច់រឿងនៃវីដេអូរបស់អ្នកទាំងអស់គ្នាសុំកុំបំភ្លើសឬក៏កុំនិយាយអ្វីដែលលើសពេកកាលណា YouTube algorithm ឬក៏ system របស់ YouTube check ឃើញថាចំណងជើងរបស់បងប្អូននិយាយបំភ្លើសហួសហេតុពេកនោះក៏អាចឲ្យ channel របស់បងប្អូនឬវីដេអូរបស់បងប្អូនមានដុល្លារលឿងនៅពេលដែលបងប្អូនចាប់ផ្ដើមបើករលុយហើយមិនតែប៉ុណ្ណោះទៀត YouTube អាចនឹងដក monetize ចេញពី channel របស់បងប្អូនទៀតប្រសិនបើបងប្អូនប្រើប្រាស់ចំណងជើងដែលហួសហេតុពេកអូខេអ្នកទាំងអស់គ្នាមើលចំណងជើងរបស់ខ្ញុំគឺខ្ញុំសរសេរបែបសាមញ្ញបាទវិធីសាស្ត្រងាយ
ចំណងជើងខ្ញុំបានបង្រៀនបងប្អូនហើយអំពីវិធីសាស្ត្រនៅក្នុងការដាក់ចំណងជើងគឺជារឿងដែលសំខាន់បំផុតនៅក្នុងវីដេអូរបស់បងប្អូនចំណងជើងដែលតាក់ទាញគឺជាចំណងជើងដែលដោះស្រាយនៅបញ្ហាឧទាហរណ៍ how to បាទវិធីសាស្ត្រផ្សេងតើបាទចំណងជើងដែលពាក់ព័ន្ធទៅនឹងសំណួរតើធ្វើយ៉ាងណាដើម្បីឃើញទេបាទតើវិធីសាស្ត្រនេះដោះស្រាយបានទេណារបៀបនៅក្នុងការធ្វើនេះបាទអ្នកនរគ្នាធ្វើម្ហូបរបៀបនៅក្នុងការឆាខ្ញីឬក៏របៀបនៅក្នុងការធ្វើម្ហូបបែបឆាខ្ញីឬក៏ម្ជូរគ្រឿងបាទវិធីសាស្ត្រនៅក្នុងឬក៏បើសិនជាចំណងជើងដែលពាក់ព័ន្ធទៅនឹងការប្រៀបធៀបឧទាហរណ៍ថាអ្នកនរគ្នាធ្វើ review ទៅលើទូរស័ព្ទ iPhone 5 និងNote 10 តើមួយណាល្អជាងឬក៏ i11 Pro ហើយនឹង Note 10 តើមួយណាល្អជាងគឺយើងប្រើប្រាស់ចំណងជើងបែបតាក់ទាញបែបឲ្យមនុស្សឆ្ងល់ណានេះគឺជាចំណុចដែលខ្ញុំចង់បញ្ជាក់អ្នកនរគ្នាហើយវីដេអូរបស់ខ្ញុំគឺប្រើប្រាស់ចំណងជើងបែបហ្នឹងទាំងអស់បន្ទាប់ពីចំណងជើងមកគឺ description ខ្ញុំចង់ឲ្យអ្នកនរគ្នាមើល description នៃវីដេអូរបស់ខ្ញុំបាទការប្រើប្រាស់ description ក៏ជារឿងដែលសំខាន់ដែរបងប្អូនទាំងអស់គ្នាត្រូវតែយល់ថា description គឺជាការបកស្រាយនិងការពន្យល់នៅវីដេអូរបស់យើង description ក៏អាចឲ្យយើងដាក់ link ទៅកាន់វីដេអូរបស់យើងទៅកាន់ channel ផ្សេងទៅកាន់ group Facebook ទៅកាន់ group Telegram ទៅកាន់web គេហៅ blogger ធ្វើយ៉ាងណាដើម្បីឲ្យគេហៅថារក្សានៅ credit របស់ channel របស់យើងបាទយើងទុក channel YouTube គឺជា center មួយសម្រាប់ចែករំលែកណានេះជាចំណុចដែលបងប្អូនទាំងអស់គ្នាគួរតែសិក្សារៀនសូត្រហើយទៅមើល description របស់បងប្អូនទាំងអស់គ្នាវិញ description របស់ខ្ញុំជាទូទៅគឺខ្ញុំសរសេរ style ដដែលដាក់ description ដដែលហើយធ្វើយ៉ាងណាឲ្យវីដេអូរបស់ខ្ញុំក្រោយពីគេមើលទៅគឺវាតាក់ទៅនឹងវីដេអូបន្តរបស់ខ្ញុំទៅមុខទៀត description កាលណាយើងប្រើប្រាស់នៅក្នុងទម្រង់ format ដដែលវីដេអូរបស់យើងឲ្យតែមាន description បែបហ្នឹងគឺនឹងបង្ហាញទៅលើ channel របស់យើងឲ្យ viewer របស់យើងមើលពីវីដេអូនឹងមួយហើយគឺតាក់ទៅវីដេអូមួយទៀតឧទាហរណ៍ថាប្រសិនបើខ្ញុំចូលទៅក្នុង YouTube ហើយខ្ញុំ search ពាក្យថាchannel របស់ខ្ញុំ CHON Veasna sing បាទអញ្ចឹងបងប្អូនក្រោយពីបងប្អូនមើលវីដេអូរបស់ខ្ញុំមួយហើយបាទខ្ញុំចូលទៅក្នុង channel នេះហើយបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមមើលវីដេអូរបស់ខ្ញុំមួយណានោះបាទឧទាហរណ៍ខ្ញុំមើលវីដេអូនេះបាទដូច្នេះអ្នកនរគ្នាឃើញហើយការរៀបចំនៃវីដេអូរបស់ខ្ញុំនេះហើយក្រោយមកទៀតការប្រើប្រាស់ take ណាតិចទៀតខ្ញុំនឹងនិយាយពី take អ្នកនរគ្នាឃើញ CEO score ទេបាទគឺខ្ពស់មែនតើហើយបន្ទាប់ពីនឹងមកទៀតអ្នកនរគ្នានឹងឃើញថា auto play បន្ទាប់ពីវីដេអូរបស់ខ្ញុំចប់បាទក្រោយពីវីដេអូរបស់ខ្ញុំនេះមួយចប់វានឹងបន្តទៅវីដេអូរបស់ខ្ញុំបន្ទាប់ទៅទៀតនេះគឺជាចំណុចសំខាន់នៃការប្រើប្រាស់ description បងប្អូនអរគ្នាគួរតែចាប់អារម្មណ៍ទៅលើ description របស់បងប្អូនអរគ្នា description គឺជារឿងដែលសំខាន់ដែលបរិយាយពីវីដេអូរបស់យើងណាអូខេបន្ទាប់ពី description ហើយខ្ញុំនឹងនិយាយអំពី take បាទការប្រើប្រាស់ take បងប្អូនអរគ្នាឃើញវីដេអូរបស់ខ្ញុំមួយគឺខ្ញុំប្រើប្រាស់ take ឲ្យអស់ពីលទ្ធភាព take គឺជារឿងដែលសំខាន់សម្រាប់ឲ្យវីដេអូរបស់យើងរែងទៅជាមួយនឹងវីដេអូរបស់បរទេសឬក៏រែងទៅកាន់ channel ធំការប្រើប្រាស់ take គឺ take ទៅនឹងអត្ថន័យនៃវីដេអូគឺយើងអត់ take វីដេអូផ្សេងហើយយើងប្រើប្រាស់ take ផ្សេងទេអ្នកនរគ្នាអាចយកឈ្មោះ channel ធំយកមក take ក៏បានអ្នកនរគ្នាអាចយកគន្លឹះឬក៏ keyword ផ្សេងយកមក take ដាក់នៅក្នុង take ក៏បានដែរណាចំណុចសំខាន់ហើយកន្លឹះមែនតើនោះគឺ take នឹងឯងកាលណាយើងដាក់ take បានល្អវីដេអូរបស់យើងនឹងរែង up ទៅក្បែរទៅនឹង channel ធំរបស់គេបាទឧទាហរណ៍ដូចជាការបង្ហាញរបស់ខ្ញុំអ្នកនរគ្នាទៅមើល take របស់ខ្ញុំបាទការប្រើប្រាស់ take នៅក្នុង CMO មកអ្នកនរគ្នាចូលមកក្រោមអ្នកនរគ្នាឃើញ take របស់ខ្ញុំប្រើ486លើ500 take របស់ខ្ញុំគឺខ្ញុំប្រើឲ្យអស់ពីលទ្ធភាពហើយខ្ញុំតែងតែប្រើប្រាស់នៅពាក្យនៅកន្លឹះណាដែលជាកន្លឹះដែលជាពាក្យដែល Google search ដែលជាពាក្យដែល Google ផ្ដល់នៅrange ខ្ពស់មកឲ្យយើងណាបាទ
នេះចំណុចសំខាន់ហើយមុននឹងបងប្អូនផុសវីដេអូសូមបងប្អូនចូលទៅក្នុង channel ចូលទៅក្នុង platform របស់ YouTube តើវីដេអូរបស់បងប្អូនចង់និយាយពីអីឧទាហរណ៍វីដេអូរបស់ខ្ញុំនិយាយអំពី Facebook ដូច្នេះខ្ញុំចាប់ផ្ដើមចូលទៅក្នុង Facebook ហើយខ្ញុំចាប់ផ្ដើម search មើលថាតើfilter មកហើយខ្ញុំចូលមកក្នុង view count បាទបន្ទាប់ពី view count ហើយខ្ញុំចូលមក filter ទៀតខ្ញុំចូលមកក្នុង this month តើ view count this month តើ Facebook មួយណាដែលមានគេហៅkeyword ល្អជាងគេបាទយើងអាចមើលទៅណាពាក់ព័ន្ធទៅនឹង Facebook ឧទាហរណ៍ keyword នេះបាទឧទាហរណ៍ថា scroll មកក្រោមទៀតអ្វីដែលពាក់ព័ន្ធទៅនឹង Facebook ឧទាហរណ៍ keyword នេះបាទខ្ញុំចូលទៅ channel របស់គាត់ហើយខ្ញុំមើល take របស់គាត់ហើយក៏ដូចជា keyword របស់គាត់តើគាត់មាន keyword នេះបាទពាក់ព័ន្ធទៅនឹង keyword នៃ channel ធំៗល្បីៗរបស់គេណាបាទនេះគឺជាចំណុចសំខាន់ដែលខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាអំពីការប្រើប្រាស់ keyword keyword គឺជាទូទៅគឺយើងចែកជា2ហើយការប្រើប្រាស់ keyword ហើយនឹង take តើខុសគ្នាបែបណាតាមពិត take ហើយនឹង keyword គឺអត្ថន័យរួមតែមួយទេប៉ុន្តែវាមានចំណុចខុសគ្នាការប្រើប្រាស់ keyword គឺដូចជា Google ដែល Google ដាក់ឲ្យឬ YouTube ដាក់ឲ្យឧទាហរណ៍ថា Facebook ពាក្យថា Facebook គឺជា rate របស់ Google គឺជា rate របស់ YouTube អញ្ចឹងវាមិនមែនជាពាក្យចាស់វាមិនមែនជាពាក្យថ្មីដែលយើងទើបតែបង្កើតនោះទេណាប៉ុន្តែ keyword មួយចំនួនដែលយើងចាំបាច់ត្រូវតែបង្កើតឧទាហរណ៍ដូចជា AB ណា ad break ក៏ជាពាក្យដែល Google បង្កើតឲ្យដែរប៉ុន្តែពាក្យថា AB គឺជាពាក្យថ្មីដែលយើងម្នាក់ដែលអ្នករក ad break ហ្នឹងគឺគាត់ចាប់ផ្ដើមបង្កើតដោយខ្លួនឯងគាត់ចាប់ផ្ដើមគិតដោយខ្លួនឯងអញ្ចឹងនេះគឺជាចំណុចដែលអ្នកទាំងអស់គ្នាត្រូវតែចាប់អារម្មណ៍ថាបើសិនជាពាក្យហ្នឹងជាពាក្យថ្មីយកមកប្រើប្រាស់យូរទៅវានឹងក្លាយទៅជា keyword ហើយបាទជា keyword ដ៏ពិសេសមួយសម្រាប់អ្នកទាំងអស់គ្នាហើយខ្ញុំចង់បញ្ជាក់ថា keyword ហើយនឹង take គឺមានចំណុចរួមនិងមានចំណុចដែលមិនរួមខុសគ្នាប៉ុន្តែវាអាចជួយឲ្យវីដេអូរបស់យើងរេងអ្នកនរគ្នាតែងតែចូលចិត្តចង់បាន keyword រេងមែនទេអ្នកនរគ្នាអត់ចូលចិត្ត take រេងទេបាទអាពីរហ្នឹងគឺជាចំណុចដែលគន្លឹះខុសគ្នាហើយធ្វើយ៉ាងណាដើម្បីឲ្យអ្នកនរគ្នាអាចបែងចែក keyword ហើយនឹង take បាទនេះគឺជា take ដែលយើងដាក់នៅលើវីដេអូរបស់យើងមួយហើយបើសិនជាអ្នកនរគ្នាចូលមកក្នុងchannel របស់អ្នកនរគ្នា setting អ្នកនរគ្នាច្រើនតែដាក់ keyword បាទទៅឲ្យ channel របស់អ្នកនរគ្នាគឺជារឿងដែលសំខាន់ហើយអ្នកនរគ្នានេះបាទចូលមក channel មកអ្នកនរគ្នាឃើញពាក្យថា keyword អ្នកនរគ្នាដាក់ keyword ឲ្យ channel របស់អ្នកនរគ្នាដើម្បី channel របស់អ្នកនរគ្នារេងទៅក្បែរគេឧទាហរណ៍ channel របស់ខ្ញុំនិយាយពី Facebook អញ្ចឹងខ្ញុំដាក់ Facebook ad break AB បាទបន្ទាប់មកខ្ញុំដាក់ឈ្មោះ channel របស់ខ្ញុំ ad break ខ្មែរ page ខ្មែរអ្វីដែលពាក់ព័ន្ធទៅនឹង content របស់យើងអ្វីដែលពាក់ព័ន្ធទៅនឹង channel របស់យើង keyword ដែលពិសេសជាងគេហើយ YouTube algorithm ចូលចិត្តគឺ keyword តែមួយដែល channel របស់យើងធ្វើគឺ keyword តែមួយដែល channel របស់យើងធ្វើ topic តែមួយដែល channel របស់យើងធ្វើឧបមាថា channel របស់ខ្ញុំនិយាយអំពី YouTube អញ្ចឹងខ្ញុំប្រើ keyword តែ YouTube ទេអញ្ចឹងនៅពេលដែលគេ search ពាក្យថា YouTube គឺនឹងមករក channel របស់ខ្ញុំបើខ្ញុំធ្វើអំពី Facebook គឺខ្ញុំប្រើ keyword តែពាក់ព័ន្ធទៅនឹង Facebook អញ្ចឹងពេលដែលគេ search គឺគេនឹងឃើញ channel របស់ខ្ញុំមុនគេបងប្អូនទាំងអស់គ្នាដែលធ្វើអំពី game បងប្អូនប្រើ keyword gaming ឬក៏អ្វីដែលពាក់ព័ន្ធទៅនឹងពាក្យថា game នោះពេលដែលគេ search ទៅគឺ channel របស់អ្នកនរគ្នាវីដេអូរបស់អ្នកនរគ្នានឹងរេងហើយអ្នកនរគ្នាធ្វើអំពីម្ហូប cooking អ្នកនរគ្នាប្រើពាក្យ cooking ដដែលយូរទៅ algorithm របស់ YouTube នឹងចាំថា channel របស់អ្នកនរគ្នាគឺជា cooking គឺជា channel ធ្វើម្ហូបអញ្ចឹងនៅពេលដែលគេ search ពាក់ព័ន្ធនឹង cooking គឺ channel របស់អ្នកនរគ្នារេងអ្នកដែលធ្វើ DIY ដូចគ្នាដែរគឺប្រើប្រាស់នៅពាក្យកន្លឹះក៏ដូចជា keyword DIY ហ្នឹងនៅក្នុង channel របស់អ្នកនរគ្នាពេលដែលគេ search ទៅគឺ DIY ហ្នឹងទៅបង្ហាញទៅដល់ viewer របស់អ្នកនរគ្នានៅពេលដែលមាន viewer របស់អ្នកនរគ្នា search ពាក្យថា DIY បាទនេះគឺជាគន្លឹះនៅក្នុងដែលធ្វើឲ្យវីដេអូរបស់ខ្ញុំឡើងរហូតទៅដល់1k subscriber នៅក្នុងរយៈពេល2សប្តាហ៍បាទនិយាយថា2សប្តាហ៍ទៅចាស់ចំណុចពិសេសមួយទៀតអ្នកនរគ្នាកុំភ្លេចថាអ្នកនរគ្នាត្រូវចូលទៅមើលខាងក្រោមនេះអ្នកនរគ្នាចូលមកក្នុង analytics បាទអ្នកនរគ្នាចូលមក analytics បន្ទាប់មកទៀតអ្នកនរគ្នាចូលមកក្នុងពាក្យថា
overview បាទហើយអ្នកនរគ្នា scroll មកខាងក្រោមអ្នកនរគ្នាមើលវីដេអូរបស់អ្នកនរគ្នាតើវីដេអូទាំងអស់របស់អ្នកនរគ្នាវីដេអូណាដែលមាន view ច្រើនជាងគេហើយ rank top up ជាងគេហើយមនុស្សដែលចូលចិត្តមើលច្រើនជាងគេអ្នកនរគ្នាត្រូវតែធ្វើ content ស្តៀងគ្នានឹងទៀតដើម្បីដោះស្រាយបញ្ហារបស់គាត់ដើម្បីបង្ហាញគន្លឹះនៃវីដេអូរបស់អ្នកនរគ្នាជាប្រយោជន៍ទៅដល់គាត់បន្ថែមទៀតនោះវីដេអូរបស់អ្នកនរគ្នាកាន់តែឡើងទៅនេះគឺជាអាចកំបាំងដែលខ្ញុំបានពីខាងក្រៅប្រទេសមកបានហើយក៏ជាបទពិសោធន៍ដែលខ្ញុំតែងតែធ្វើពី channel មួយទៅ channel មួយរបស់ខ្ញុំកន្លឹះមួយទៀតអ្នកនរគ្នាមើលឧទាហរណ៍ថាវីដេអូរបស់អ្នកនរគ្នាមួយនេះ rank ខ្ពស់ជាងគេអញ្ចឹង topic ក្រោយគឺអ្នកនរគ្នាធ្វើអំពី topic ស្តៀងទៅនឹងវីដេអូហ្នឹងឧទាហរណ៍អ្នកនរគ្នា channel របស់អ្នកនរគ្នាមានធ្វើជា vlog ផងដើរកម្សាន្តផងជាលក្ខណៈ cooking ផងជាលក្ខណៈ game ផងអញ្ចឹងអ្នកនរគ្នាមើល topic ទាំង3ហ្នឹងតើ topic ទាំង3ហ្នឹង viewer ណាដែល view វីដេអូ content ណាដែលview ច្រើនជាងគេ content topic មួយណាដែលមាន view ច្រើនជាងគេអ្នកនរគ្នាអាចទៅផលិតវីដេអូតាក់ទងទៅនឹង topic ហ្នឹងឧទាហរណ៍ថាក្នុងចំណោម3ហ្នឹងមាន cooking ច្រើនជាងគេអ្នកនរគ្នាលើកក្រោយគឺ move វីដេអូរបស់អ្នកនរគ្នាទៅធ្វើវីដេអូបែបធ្វើម្ហូបទៅវិញណាអូខេចំណុចមួយទៀតអ្នកនរគ្នាចូលមកក្នុងanalytics ដូចគ្នាអ្នកនរគ្នា scroll មកខាងក្រោមអ្នកនរគ្នាមកមើល channel audit ដែលយើងប្រើប្រាស់ vidIQ ដើម្បីជំនួយ channel audit ដូចគ្នាអ្នកនរគ្នាមើលថាតើ content ណាដែលមាន view per hour ច្រើនជាងគេអ្នកនរគ្នាធ្វើ content បែបហ្នឹងបន្តទៀតនោះវីដេអូរបស់អ្នកនរគ្នា channel របស់អ្នកនរគ្នាច្បាស់ជាជោគជ័យហើយកុំភ្លេចថាចំណុចចុងក្រោយមុននឹងបញ្ចប់វីដេអូនេះគឺអ្នកនរគ្នាណាដែលអត់ទាន់បាន subscribe channel របស់ខ្ញុំអាចចុច subscribe channel របស់ខ្ញុំចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅគន្លឹះនៅក្នុងការរកលុយពី YouTube បន្តទៀតចំណុចចុងក្រោយគឺអ្នកនរគ្នាដាច់ខាតកុំភ្លេចថាអ្នកនរគ្នាគឺជាអ្នកដឹកនាំមួយរូបអ្នកនរគ្នាគឺជាអ្នកដែលចែករំលែកនៅបទពិសោធន៍ចែករំលែកនៅចំណេះដឹងឬក៏ផ្ដល់ការកម្សាន្តដល់ viewer របស់អ្នកនរគ្នាដូច្នេះអ្នកនរគ្នាត្រូវតែ respond ត្រូវតែឆ្លើយតបទៅនឹង comment ជាដាច់ខាត comment យ៉ាងហោចណាស់ក៏អ្នកនរគ្នាត្រូវតែឲ្យមេដៃឬក៏ត្រូវតែឲ្យបេះដូងទៅដល់ពួកគាត់ដែរហើយដូចជាមានសំណួរមួយចំនួនអ្នកនរគ្នាត្រូវតែឆ្លើយទៅនឹងសំណួររបស់គាត់អ្នកនរគ្នាដូចជាមានសំណួរមួយដែលគាត់សួរមកខ្ញុំអញ្ចឹងយើងត្រូវតែឆ្លើយទៅកាន់គាត់ដើម្បីឲ្យគាត់មានអារម្មណ៍មួយថាយើងកំពុងតែយកចិត្តទុកដាក់ជាមួយនឹងគាត់ណាអ្នកនរគ្នាកុំភ្លេចធ្វើទៅតាមការណែនាំរបស់ខ្ញុំចំណុចចុងក្រោយ viewer របស់អ្នកនរគ្នាគឺជាអ្នកដែលអាចធ្វើឲ្យអ្នកទាំងអស់គ្នារីកចម្រើនឬក៏មិនរីកចម្រើនដូច្នេះ viewer របស់អ្នកទាំងអស់គ្នាគឺជាមនុស្សពិសេសគឺជាអតិថិជនរបស់អ្នកទាំងអស់គ្នាហាងរបស់អ្នកទាំងអស់គ្នាបើកអាស្រ័យទៅលើអតិថិជនបើអត់មានអតិថិជនទេគឺมันអាចដើរទៅមុខបានទេដូច្នេះ viewer របស់អ្នកទាំងអស់គ្នាគឺជាគេហៅថាជាមិត្តភក្តិដ៏ល្អរបស់អ្នកទាំងអស់គ្នាទោះបីជាអ្នកទាំងអស់គ្នាអត់ស្គាល់ពួកគាត់អត់ស្គាល់អ្នកទាំងអស់គ្នាក៏អ្នកទាំងអស់គ្នាត្រូវតែយកចិត្តទុកដាក់ជាមួយនឹងពួកគាត់ដែរកុំភ្លេចថាគឺត្រូវតែឆ្លើយ comment ជាប់ជានិច្ចណាបងប្អូនអរគ្នាបើសិនជាអ្នកទាំងអស់គ្នាមិនបានឆ្លើយតប comment ទេយើងនឹងបរាជ័យ 50% ហើយអ្នកទាំងអស់គ្នាមិនអាចផុសវីដេអូហើយអង្គុយចាំមើលថាតើវីដេអូរបស់អ្នកទាំងអស់គ្នាឡើងឬក៏ចុះទេអ្នកទាំងអស់គ្នាផុសវីដេអូហើយអង្គុយឆ្លើយតប comment មើល comment ថាតើ viewer របស់អ្នកទាំងអស់គ្នាកំពុងតែមើលវីដេអូរបស់អ្នកទាំងអស់គ្នាហ្នឹងគាត់ឆ្ងល់អីគាត់អបអរសាទរយើងអីយើងច្រឡំប្រហោងអីយើងត្រូវរៀបចំវីដេអូរបស់យើងបែបណាដើម្បីបំពេញតម្រូវការរបស់គាត់បន្ថែមទៀតចុងបញ្ចប់នៃវីដេអូនេះខ្ញុំមានដាក់វីដេអូ2បន្ថែមទៀតពាក់ព័ន្ធទៅនឹងគន្លឹះនៅក្នុងការរកម៉ោងនៅក្នុងការរក view ក៏ដូចជាការលើកទឹកចិត្តផ្សេងពីខ្ញុំហើយខ្ញុំមាន playlist នៅខាងក្រោម description ក៏ខ្ញុំមានដាក់ playlist ជាច្រើនហើយវីដេអូ link របស់ខ្ញុំជាច្រើនដែលបងប្អូនចង់សិក្សាស្វែងយល់អាចទៅមើលវីដេអូរបស់ខ្ញុំបន្តទៀតអរគុណអ្នកនរគ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់ខ្ញុំសង្ឃឹមថាវីដេអូមួយនេះអាចធ្វើឲ្យ channel របស់អ្នកនរគ្នារកបាន 1000 subscriber យ៉ាងលឿនជាទីបំផុត